Hyundai H1 ឬ Hyundai Starlet ចំនួន ទី 2 ទិញជំនុំ បើចេះមើលល្អ ក្នុង ការ ប្រើប្រាស់ តម្លៃ ធូរ សាក់សម សម្រាប់ បរិបទ គ្រួសារ ហើយ ចំណេញ បំផុត សម្រាប់ ការ ប្រកប អាជីវកម្ម កាន់ លុយ 10,000 ស្ដើង ទិញ បាន ហើយ បង ប្អូន ដែល គិត គូ ខ្លាំង ពី បញ្ហា សេដ្ឋកិច្ច មិន គួរ មើល រំលង រថយន្ត នេះ ឡើយ H1 ឬ Starlet គឺ ជា រថយន្ត ដែល មាន ឈ្មោះ បោះ សម្លេង 1 ដែល មាន ភាព ពេញនិយម ប្រើប្រាស់ ច្រើន នៅ ក្នុង ប្រទេស កម្ពុជា យើង ឲ្យ តែ លឺ ឈ្មោះ នរណា នរណា ក៏ ស្គាល់ វា គឺ ជា ប្រភេទ រថយន្ត van ឬ ក៏ MPV មួយ model របស់ ក្រុមហ៊ុន Hyundai ដែល មកទល់ ពេល បច្ចុប្បន្ន នេះ វា បាន វិវត្ត ខ្លួន ទៅ Hyundai Staria បាត់ ទៅ ហើយ បុព្វហេតុ នៃ វីដេអូ ក្នុង រាត្រី នេះ Svekha សូម នាំ អារម្មណ៍ បងប្អូន ងាក មក ផ្ដោត សំខាន់ ទៅ លើ រថយន្ត van ដ៏ ពេញនិយម នៅ ក្នុង ព្រះ រាជាណាចក្រ កម្ពុជា នេះ ម្ដង ព្រោះ វា មាន នៅ គុណ សម្បត្តិ ជា ច្រើន ដែល អាច ចំណេញ ច្រើន សម្រាប់ បងប្អូន ដែល ជា អ្នក ប្រើប្រាស់ ទូទៅ ម្ចាស់ អាជីវកម្ម និង អ្នក ប្រកប របរ រក ស៊ី ចង់ ដឹង ថា វា ចំណេញ អ្វី ខ្លះ ទៅ ពួក យើង ហ៊ាន សន្និដ្ឋាន បែប នេះ ដើម្បី កុំ ឲ្យ ខាត ពេល យូរ សូម នាំ អារម្មណ៍ បងប្អូន តាម ដាន ទស្សនា វីដេអូ ដូច ត ទៅ វីដេអូ នេះ នាំ បញ្ជូន ដោយ Pakelo ប្រេង ម៉ាស៊ីន គុណភាព អ៊ីតាលី 100% ដំបូង គេ នៅ កម្ពុជា ធានា ជូន ផលិតផល 100% ពី ប្រទេស អ៊ីតាលី ជា ការ ពិត ណាស់ ស្ថិត ក្នុង ចំនួន ទី 2 នេះ Starlet ឬ ក៏ H1 ទទួល បាន នៅ ការ អភិវឌ្ឍ ទៅ លើ រូប រាង កាន់ តែ ប្រសើរ ដែល ផ្ដល់ នៅ ភាព ទាក់ទាញ និង ធំ ទូលាយ ទទឹង ប្រវែង 1920 មីលីម៉ែត្រ បណ្ដោយ ប្រវែង 5125 មីលីម៉ែត្រ កម្លាត កង់ ប្រវែង 3200 មីលីម៉ែត្រ និង កម្ពស់ 1925 មីលីម៉ែត្រ និង មាន ទម្ងន់ ចន្លោះ ពី 1832 ទៅ 2620 គីឡូក្រាម បើ និយាយ ពី ការ រចនា ផ្នែក ខាង ក្រៅ វិញ H1 ចំនួន ទី 1 អាច ចាត់ ទុក ជា រថយន្ត MPV មួយ model ដែល ចូល ចំណោម គេ ចោះ ដូច្នេះ ហើយ វា ក៏ អាច ជា កត្តា មួយ សម្រាប់ បងប្អូន ដែល កំពុង តែ កាន់ លុយ រារែក ចិត្ត គួរ តែ សម្រេច ចិត្ត ចាយ ជីក ទៅ លើ វា ដែរ ចំពោះ ជម្រើស ម៉ាស៊ីន វិញ រថយន្ត ដែល ល្អ មិន សំដៅ លើ តែ សម្បក ក្រៅ នោះ ទេ ជាក់ ស្ដែង H1 ឬ ក៏ Starlet ចំនួន ទី 1 មាន នៅ ជម្រើស ម៉ាស៊ីន ជា ច្រើន ដូច ជា ម៉ាស៊ីន សាំង ទំហំ 2.4 លីត្រ 4 ជីឡាំង ម៉ាស៊ីន សាំង ឬ ក៏ ម៉ាស៊ីន gear 4 ជីឡាំង ទំហំ 2.4 លីត្រ និង ម៉ាស៊ីន ម៉ាសូត ទំហំ 2.5 លីត្រ បងប្អូន ប្រជា ពលរដ្ឋ កម្ពុជា យើង និយម ប្រើ ជម្រើស ម៉ាស៊ីន ម៉ាសូត ដែល វា ជា កត្តា នាំ មក នៅ ភាព សន្សំ សំចៃ ល្អ សម្រាប់ សេដ្ឋកិច្ច របស់ អ្នក ប្រើ ប្រាស់ ប្រអប់ លេខ មាន ជា ជម្រើស 5 វគ្គ លេខ ដៃ 6 វគ្គ លេខ ដៃ 4 វគ្គ លេខ អូតូម៉ាទិក និង 5 វគ្គ លេខ អូតូម៉ាទិក កម្រិត ជី ប្រេង ឥន្ធនៈ ជា មធ្យម របស់ វា គឺ អាស្រ័យ ទៅ តាម ឆ្នាំ ផលិត ជម្រើស ម៉ាស៊ីន ប្រអប់ លេខ និង គុណភាព នៃ រថយន្ត ប៉ុន្តែ បើ តាម បទ ពិសោធន៍ ជាក់ ស្ដែង ដែល admin ធ្លាប់ បាន ដឹង ពី មុន មក ពី បងប្អូន អ្នក ប្រើ ប្រាស់ ផ្ទាល់ គឺ 100 គីឡូម៉ែត្រ ចាយ ប្រហែល ពី ចន្លោះ 7 លីត្រ ទៅ 9 លីត្រ ជា មធ្យម ដែល គេ ចាត់ ទុក ថា ជា ភាព សន្សំ សំចៃ មួយ ក្នុង ការ ប្រើ ប្រាស់ ដូច គ្នា ក្រៅ ពី រូប រាង ផ្នែក ខាង ក្រៅ ក៏ ដូច ជា ជម្រើស ម៉ាស៊ីន ផ្នែក ខាង ក្នុង ក៏ ជា ចំណុច ក្តៅ មួយ ដែរ តួយ៉ាង រថយន្ត Starlet ឬ ក៏ H1 ចំនួន ទី 2 បាន ផ្ដល់ លើ ភាព ធំ ទូលាយ ទាំង ទទឹង និង កម្ពស់ ដែល នាំ ឲ្យ វា ខ្លាច ជា ជម្រើស ល្អ មួយ សម្រាប់ គ្រួសារ ដែល មាន សមាជិក ច្រើន ក៏ ដូច ជា បងប្អូន ដែល ប្រកប អាជីវកម្ម មិន តែ ប៉ុណ្ណោះ ការ រចនា ផ្នែក ខាង ក្នុង ក៏ មាន នៅ របៀប រៀប រយ មិន សំ ផ្នែក ទទួល យក បាន សម្រាប់ អ្នក ប្រើ ប្រាស់ ទូទៅ ដោយ មិន រើស វណ្ណៈ ផង ដែរ បច្ចុប្បន្ន នេះ បើ ទិញ ប្រភេទ ជំនុំ បងប្អូន អាច កាន់ លុយ បាន ត្រឹម 10,000 ដុល្លារ ជាង ឬ ក៏ 10,000 ដុល្លារ ស្ដាង ឡើង ទៅ បញ្ជាក់ សម្រាប់ model ឆ្នាំ ផលិត 2008 ដល់ 2010 ប្រភេទ 1 តាក់ តែ បើ ចង់ បាន ឆ្នាំ ផលិត ខ្ពស់ ជាង នេះ អាច នឹង មាន តម្លៃ ខ្ពស់ បន្តិច តែ យល់ ល្អ យក ឆ្នាំ ទៀបល្មមទៅ បើ បងប្អូន ចង់ ចំណេញ ថវិកា ច្រើន ពី ព្រោះ រូប រាង ដូច តែ គ្នា សម្រាប់ admin យល់ ឃើញ ថា វា គឺ ជា ថ្លៃ មួយ ដ៏ សមរម្យ សម្រាប់ រថយន្ត MPV ព្រោះ វា អាច ផ្ដល់ នៅ គុណ ប្រយោជន៍ ជា ច្រើន ដល់ អ្នក ប្រើប្រាស់